តាមបៃម្នាក់2000ម្នាក់2000ទេអូកោះពេជ្រស្វាយរៀងមែនភ្នំពេញកោះពេជ្រស្វាយរៀងកោះពេជ្រស្វាយរៀងម្នាក់2000តើទីយន្តហោះទៅអូឡើងហើយឡើងយន្តហោះឡើងហើយយន្តហោះឡើងហើយកោះពេជ្រស្វាយរៀង